សូមចម្រើនពរញាតិញោមទាំងឡាយពីវត្តស្វាយទូងស្រុកព្រៃឈរខេត្តកំពង់ចាមលើកនេះខ្ញុំមកគុណអាត្មាភាពសូមលើកយកនៅរបៀបឲ្យពរមកចែករំលែកជូនដល់ញាតិញោមជាបន្តគឺយើងរៀនមកដល់បែបទី4តែមុននឹងចូលទៅដល់បែបទី4អាត្មាសូមនាំញាតិញោមទៅរំលឹកនៅបែបទី3សិនទី3ដែលយើងបានរៀនកាលពីម្សិលមិញណាតោះឥឡូវសូមញាតិញោមចាំតែស្ដាប់អាត្មាទៅណាហើយផ្ទៀងទៅនៅអ្វីដែលយើងបានរៀនកាលពីម្សិលមិញណាតោះសាធុសាធុណោះបងមានសទ្ធាជ្រះថ្លាយកបច្ច័យយកមកចូលបុណ្យសូមឲ្យបងបានជួបតែពោទាំងឡាយ5ប្រការអាយុនោះណារស់បានវែងឆ្ងាយវណ្ណៈពណ៌សម្បុរល្អឆើតឆើយល្អភ័ក្រល្អកាយល្អទាំងចិន្តាសុខៈសូមឲ្យបានសេចក្តីសុខគ្រប់ប្រការពលៈកម្លាំងខ្លាំងដូចដំរីសាខ្លាំងទាំងសទ្ធាកំចាត់មច្ឆរិយៈបដិភានៈប្រាជ្ញាភ្លឺជាដូចដួងសូរិយាស្គាល់បុណ្យស្គាល់បាបស្គាល់ស្រាស្គាល់ធ្ងន់ស្គាល់គុណស្គាល់ទោសស្គាល់ខុសស្គាល់ត្រូវស្គាល់ប្រុសស្គាល់ស្រីស្គាល់យាយស្គាល់តាស្គាល់វត្តស្គាល់វាស្គាល់អាចារ្យស្គាល់ប្រសង់បងសច្ចាយ៉ាងណាសូមបានយ៉ាងនោះបងណាសូមអនុមោទនានេះជាបែបទី3ដែលយើងបានរៀនកាលពីម្សិលមិញឥឡូវនេះសូមឲ្យញាតិញោមទៅរៀននៅបែបទី4នៅក្នុងពេលនេះជាមួយអាត្មាដូចតទៅនេះតោះឥឡូវសូមចាប់ផ្ដើមឥឡូវញាតិញោមអានសិនឲ្យស្គាល់តួអក្សរសិនសាធុសាធុលោកយាយលោកតាមានសទ្ធាជ្រះថ្លាយកបច្ច័យមកចូលបុណ្យសូមជូនពរឲ្យជួបតែព្រះច្បាស់នឹងធម៌ប្រកបដោយពុទ្ធពរទាំងឡើយ4ប្រការគឺទី1អាយុសូមឲ្យមានអាយុវែងអស់កាលអង្វែងរាប់រយឆ្នាំវេរាទុកទោសព្រោះកាចកម្មកុំបីដិតដាមតាមបានទៀតទី2វណ្ណៈសូមឲ្យមានពណ៌សម្បុរកាយស្អាតពេញអង្គប្រាណអ្នកផងរាប់អានគ្រប់គ្នាទី3សុខៈសូមឲ្យបានសេចក្តីសុខតរៀងទៅមុខឥតគណនាសុខចិត្តសុខកាយសប្បាយជាគ្នាឥតអ្វីរាំងរាដល់រូបកាយឡើយសុខដេកសុខដើរសុខធ្វើដំណើរទៅទីឆ្ងាយសុខរាល់រូបកាយគ្រប់គ្រួសារទី4ពលៈសូមឲ្យមានកម្លាំងខ្លាំងក្លាក្រៃកន្លងលើសជនសាមញ្ញផងចិត្តដានឹកពងគង់បានសម្រេចនិងប្រកបដោយសម្បត្តិ3ទុក្ខសោករោគភ័យកុំបីបៀតរហូតដល់បច្ឆិមជាតិកុំឲ្យលោកយាយលោកតាឃ្លាតពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃឡើយ សូមអនុមោទនាហ្នឹងហើយ។ ឥឡូវបន្ទាប់ពីអានហើយ សូមញាតិញោមត្រឡប់ទៅក្រោយវិញ ហើយយើងសូត្ររបៀបឲ្យពៅ។ តោះ តើញាតិញោមសូមចាប់ផ្ដើមត្រេសាធុសាធុ។ លោកយាយលោកតាមានសទ្ធាជ្រះថ្លា យកបច្ច័យយកមកចូលបុណ្យ សូមជូនពរឲ្យជួបតែព្រះច្បាស់នឹងធម៌ ប្រកបដោយពុទ្ធពរទាំងឡាយ 4 ប្រការ គឺទី 1 អាយុ សូមឲ្យមានអាយុវែងអស់កាលអង្វែងរាប់រយឆ្នាំ វិរិយទុកទោសព្រោះកាច់កម្មកំបីដិតដាមតាមបានទៀត។ ទី 2 វណ្ណៈ សូមឲ្យមានពណ៌សម្បុរកាយស្អាតពេញអង្គប្រាណអ្នកផងរាប់អានគ្រប់គ្រប់គ្នា។ ទី 3 សុខៈ សូមឲ្យបានសេចក្តីសុខតរៀងទៅមុខឥតកណនី សុខចិត្តសុខកាយសប្បាយជាគ្នា ឥតអ្វីរាំងរាដល់រូបកាយឡើយ សុខដេកសុខដើរសុខធ្វើដំណើរទៅទីឆ្ងាយ សុខរាល់រូបកាយគ្រប់គ្រួសារ។ ទី 4 ពលៈ សូមឲ្យមានកម្លាំងខ្លាំងក្លាក្រៃ កន្លងលើសជនសាមញ្ញផង ចិន្តានឹកផងគង់បានសម្រេច និងប្រកបដោយសម្បត្តិ 3 ទុកសោករោគភ័យកំបីបៀត រហូតដល់បច្ឆិមជាតិ កុំអោយលោកយាយលោកតាឃ្លាតពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃឡើយ សូមអនុមោទនាណាហ្នឹងហើយ។ អញ្ចឹងប៉ុណ្ណឹង នេះជាបែបទី 4 ណា។ ហើយកិច្ចឲ្យពោ របៀបឲ្យពោ គឺនៅមានហោហែទៀត តែទោះយ៉ាងណាក្តី សូមញាតិញោមរៀននៅបែបទី 4 នេះសិនទៅ ហើយចាំជួបអាត្មានៅវីដេអូក្រោយ។